OK អ្នកទាំងអស់គ្នានេះជា tool សរសេរកូដដែលយើងសរសេរឡើងដោយឲ្យអាចជួយសរសេរ tool នេះមានមុខងារបជា device មានបជាឲ្យ verify account Facebook អញ្ចឹងសម្រាប់បងមកចង់រៀនអាចចូលឈ្មោះបានតម្លៃ25ពេលរៀនចប់ទៅបងបងអាចធ្វើ tool ដូចខ្ញុំអញ្ចឹងគឺតកតងជាមួយ tool រៀន account Facebook ឬ tool auto post, tool active ឬ tool បង្កើតអីផ្សេងៗតាមចំណង់ចំណូលចិត្តរបស់បងប្អូនទាំងអស់គ្នា។ OK នេះជាអ្វីដែលខ្ញុំបានធ្វើរួចគឺ tool បជា device អញ្ចឹងយើងអាច show device មួយវិញទៀតយើងអាចក្នុងការ change device name តែក្នុងការ change device name គឺបានដូចគ្នានេះមានន័យ change មានន័យ device នេះគឺប្រភេទ pixel អញ្ចឹងយើងចង់ change វាទៅ device ផ្សេងក៏បានដែរណាចេះបដូរ device ភ្លាមភ្លាមនៅលើ device ដែលយើងរត់អញ្ចឹងទាក់ទងការធ្វើ tool account នេះគឺមានមុខងារជាច្រើន។ OK អញ្ចឹងទាក់ទងការធ្វើនេះគឺយើងអឺឲ្យអាចជួយសរសេរសម្រាប់មកចេះកូដក៏រៀនបានដែរពេលរៀនចប់ទៅអាចធ្វើ tool ជា auto post, ធ្វើ active ផ្សេងៗតាមចំណង់ចំណូលចិត្តរបស់បងប្អូនទាំងអស់គ្នាអញ្ចឹងអានេះអ្វីដែលខ្ញុំបានធ្វើរួចហើយសិស្សខ្ញុំមានចំនួន30ជាងនាក់ហើយទៅក្នុងការរៀនអញ្ចឹងយើងធ្វើ tool ទៅក្នុងជាមួយ auto បង្កើត account Facebook អីទាំងអស់នេះសម្រាប់មកអត់ចេះកូដគឺអាចធ្វើបានដូចគ្នាយើងប្រាប់ flow ក្នុងការធ្វើហើយក្នុងការគូស UI ជើងតាក់ទងតម្លៃរៀនហើយការចុះឈ្មោះគឺនៅ link ខាងក្រោមអាច chat មកខ្ញុំផ្ទាល់ចូលបងលុយរួចខ្ញុំអាចចូលថ្នាក់រៀនអញ្ចឹងបញ្ជាក់ថាអត់ចេះកូដក៏រៀនបានដែរ។ OK បាទតោះអញ្ចឹងយើងអាចសិក្សារៀនទាំងអស់គ្នាហើយតើតងជាមួយ tool នេះគឺមានមុខងារបង្កើត account Facebook ដែលខ្ញុំធ្វើឡើងនៅមានមុខងារជាច្រើនទៀតហើយតងនៅក្នុងមេរៀនរបស់យើងខ្ញុំ free ដូចជា source code តើតងជាមួយ source code Turing មួយនេះឲ្យមួយអញ្ចឹងបើសិនជាបងប្អូនយក tool មួយនេះទៅគឺរួចខ្លួនម្ដាយទៅតងការរៀន free ដូចជាធ្វើ auto payment អីផ្សេងៗចឹងទៅហើយតើតង cash flow ដែលធ្វើគឺខ្ញុំធ្វើដោយមនុស្សចុចចឹងគឺឲ្យវាយូរយូរចឹងកុំឲ្យ Facebook ចាប់បាន។ OK អញ្ចឹងសម្រាប់បងបងចង់រៀនអាចចុះឈ្មោះបានតកតងតម្លៃគឺ25ដុល្លារបញ្ជាក់ថាសិស្សរបស់យើងពេលនេះមានចំនួន20ជាងនាក់អីអេ30នាក់អីបាទអរគុណច្រើនសម្រាប់ទស្សនាវីដេអូមួយនេះតកតង flow ការធ្វើយើងមើលទៅនេះសុទ្ធតែកូដនេះគឺយើងសរសេរឡើងទៅតងជាមួយឲ្យ AI ធ្វើឲ្យទេតែអ្វីសំខាន់ដែលយើងឲ្យ AI ធ្វើឲ្យគឺយើងត្រូវចេះ flow វាចេះក្នុងការគូស UI ផ្សេងៗចឹងទៅបើចេះអត់ចេះកូដក៏រៀនបានដែរចង់រៀនចុះឈ្មោះ link ខាងក្រោមបាទអរគុណ។